បាទលោកនៅនឹងជាទីមេត្រីព័ត៌មានដូចគ្នានេះដែរគឺថាគណៈកម្មការអឺរ៉ុបសហភាពអឺរ៉ុបនៅថ្ងៃច័ន្ទនេះឲ្យដឹងថាខ្លួនចាប់ដើមដំណើរការដែលអាចឈានទៅរកការផ្អាកប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលគ្រប់ប្រភេទលើកលែងតែអាវុធឬហៅកាត់ថា EBA ចេញពីកម្ពុជាជាបណ្ដោះអាសន្នសិនសហភាពអឺរ៉ុបអះអាងថា EBA អាចដកទាំងស្រុងពីកម្ពុជាតែម្ដងប្រសិនបើកម្ពុជាបរាជ័យក្នុងការគោរពសិទ្ធិមនុស្សនិងសិទ្ធិការងារតំណាងជាន់ខ្ពស់ទទួលបន្ទុកកិច្ចការបរទេសនិងជាអនុប្រធានគណៈកម្មការអឺរ៉ុបអ្នកស្រី Federica Mogherini បានមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈកម្មការសហភាពអឺរ៉ុបដែលចេញផ្សាយនៅថ្ងៃច័ន្ទនេះឲ្យដឹងថាក្នុងរយៈពេល18ខែចុងក្រោយនេះសហភាពអឺរ៉ុបសង្កេតឃើញថាលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋនៅកម្ពុជាកាន់តែលិចលង់ទៅអ្នកស្រីបន្តថាកាលពីខែកុម្ភៈឆ្នាំ2018កន្លងទៅរដ្ឋមន្ត្រីការបរទេសរបស់សហភាពអឺរ៉ុបបានបញ្ជាក់យ៉ាងច្បាស់អំពីការវិវត្តនៃស្ថានភាពទាំងនេះហើយនៅក្នុងរយៈពេលប្រមាណខែថ្មីៗនេះអញ្ញាធរកម្ពុជាបានដោះលែងអ្នកទោសនយោបាយសកម្មជនសិទ្ធិមនុស្សអ្នកកសែតនិងបានដោះស្រាយនឹងការរឹតបន្តឹងមួយចំនួនលើសង្គមស៊ីវិលនិងសកម្មភាពរបស់សហជីពក៏ប៉ុន្តែរដ្ឋាភិបាលកម្ពុជានៅមានមន្ទិលសង្ស័យថាមានមន្ទិលសង្ស័យជាច្រើនចំពោះភាពបដិញ្ញាចិត្តរបស់ខ្លួនក្នុងការដោះស្រាយបញ្ហារបស់ EBA អ្នកស្រីចំណែកអ្នកស្រី Federica Mogherini ដដែលអះអាងថាក្នុងនាមជាសហភាពអឺរ៉ុបអ្នកស្រីបដិញ្ញានៅភាពជាដៃគូជាមួយនឹងកម្ពុជាដើម្បីការរីកចម្រើនរបស់ប្រជាជនកម្ពុជាហើយថាការគ្រប់គ្រងរបស់សហភាពអឺរ៉ុបអាចធ្វើទៅបានលុត្រាទៅកម្ពុជាគ្រប់លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលជាបេះដូងនៃភាពជាដៃគូនេះចំណែកអ្នកស្រី Cecilia Malmström ដែលជាស្នងការនៃសហភាពអឺរ៉ុបទទួលបន្ទុកពាណិជ្ជកម្មមានប្រសាសន៍ថាវាគួរតែច្បាស់ទៅហើយថាវិធានការនៅពេលនេះមិនមែនជាការសម្រេចចុងក្រោយទេហើយក៏មិនមែនជាទីបញ្ចប់នៃដំណើរការនោះដែរប៉ុន្តែនាឡិកាកំពុងតែដំណើរការដក EBA បានចាប់ផ្ដើមជាផ្លូវការហើយសហភាពអឺរ៉ុបនឹងឃើញសកម្មភាពជាក់ស្ដែងនៅពេលដ៏ឆាប់ខាងមុខនេះអ្នកស្រីបន្តថានៅពេលនេះសហគមន៍អឺរ៉ុបចាប់ផ្ដើមដំណើរការវិដំឡៃអំពីស្ថានភាពរបស់កម្ពុជាក្នុងរយៈពេល6ខែហើយត្រៀមខ្លួនរួចជាស្រេចក្នុងការចូលរួមយ៉ាងពេញលេញជាមួយនឹងអាជ្ញាធរកម្ពុជាដើម្បីស្វែងរកវិធីដោះស្រាយបញ្ហាទាំងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានប្រាប់សារព័ត៌មាន The Cambodia Daily នៅមុនការផ្សាយនេះបន្តិចថាកម្ពុជាមិនអាចហាមឃាត់មិនឲ្យសហភាពអឺរ៉ុបដក EBA ចេញពីកម្ពុជានោះទេហើយថាការដក EBA ចេញពីកម្ពុជាជាសិទ្ធិរបស់ពួកគេមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជារូបនេះអះអាងថាកម្ពុជាមិនអាចលក់អធិបតេយ្យជាតិរបស់ខ្លួនដើម្បីដោះដូរជាមួយនឹង EBA នោះឡើយកន្លងមកសហភាពអឺរ៉ុបបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាគោរពលក្ខខណ្ឌចំនួន5ចំណុចប្រសិនបើខ្លួនមិនចង់បាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA ទេនោះលក្ខខណ្ឌទាំង5ចំណុចនោះរួមមានការដោះលែងលោកកឹមសុខាស្ដារគណៈបក្សសង្គ្រោះជាតិផ្ដល់សិទ្ធិធ្វើនយោបាយដល់មន្ត្រីគណៈបក្សសង្គ្រោះជាតិទាំង118រូបអនុញ្ញាតឲ្យសង្គមសិវិលជាតិនិងអន្តរជាតិព្រមទាំងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យអាចដំណើរការឡើងវិញនិងផ្ដល់តំណែងក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបក្សសង្គ្រោះជាតិទាំង5007នាក់ដែលមានមេឃុំនិងចៅសង្កាត់ចំនួន486នាក់ឡើងវិញសំទោសចំនួន489នាក់ឡើងវិញ